សេហ្វីធ្វើអី អូយ ចប់អត់ហើយចប់អត់ហើយ ពីមេដាក់ promotion ខែ3មកអញហត់ចង់ងាប់ហ่ะអវ៉ាន់រៀបខុសផងត្រូវផងបើ promotion ដាក់អវ៉ាន់កដោច្រើនច្រើន ចាស់តិចឡើងពង8បុកឯងរៀបមិនគាត់ដល់រៀបចិនចូលចិនចូលដូចជុះចាប់បិទផ្សែង ចង់ និយាយថាមេឥឡូវដូចប្លែកបាទមើល អូយ និយាយថាកាឡាត្រូវបានទៅវត្តឥឡូវគឺដំណឹងថាមានស្នេហាណាអញច្រេញចុយចឹង អូយញាក់សាច់អីដល់ថ្នាក់នឹងផងការងារអត់មានមកជួយទេគិតតែស្នេហាមែន អូយ ញាក់សាច់អញ្ចឹងសើមានស្នេហាអញ្ចឹងបានមកជួយធ្វើការអីសោះឯង ធ្វើអីណា អូមេបិទបិទ screen មេ បាត់ screen ណា ចា អីគេលឺមានស្នេហាអីគេពីណាមានស្នេហា អត់ទេមានបាននិយាយតាមមេអីទេអូយ ហេ បាយមេ ហើយមិនគ្រាន់ឃើញខ្ញុំមកយើងចាំបាច់ធ្វើបាយ screen អញ្ចឹងដឹង screen មកសន្លឹកបានអត់ ចាមេ អត់អីមេមួយផងអញ្ចឹង ចា ហើយតៃ អអហៀបប្រវត្តិតែជួយបងភីគាត់ហៀបប្រវត្តិចាស់ ពីពួកនេះថៃមួយថ្ងៃហ្នឹងដូចភ័យមែនដូចភ័យភ័យអញ្ចឹងមាននឹងអីមែន ណាមកខ្ញុំខ្ញុំខ្ញុំអត់សូវស្រួលខ្លួនទេអូ សេហ្វីធ្វើអី អូយ ចប់អត់ហើយចប់អត់ហើយ ហេអត់ដឹងទូរស័ព្ទនឹងតម្លៃប៉ុន្មានមិនធ្វើធ្លាក់ផ្ដេសផ្ដាស់អញ្ចឹងសេហ្វីអត់មានសំទោសខ្ញុំកាត់ប្រាក់ខែយើងមិនធ្វើចរិតអញ្ចឹងហើយមិន What What the fuck មែន មែនហ្នឹងអត់ស្រួលខ្លួនមេអត់ស្រួលខ្លួនមើលមុខឡើងក្រហមមេហើយមេ អូយលេងធ្លាក់ផ្ទះស្លងស្លាប់ បាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះបានជួបជាមួយនឹងចែរត់ហ្នឹងហើយដើម្បីលបាយបងប្អូនអខាងទូរស័ព្ទដៃព្រីកដោច្រើនមកយ៉ាពេលទូរស័ព្ទមកព្រីកដោមកមកបាទតែអត់ចិត្តចាតើប៉ុណ្្នឹងថាដាក់លឺលឺដឹងនេះបាទខ្ញុំប្រាប់ប៉ុណ្ណេះរត់ប្រយ័ត្នណាព្រោះស្ដាយក្រោយខ្ញុំមកគ្រូដែលសោះខ្ញុំគាត់តែជំរាបជាដំណឹងធម្មតាទីអ្នកស្គាល់ខ្ញុំតាមជាដំណឹងចឹងណាណាខ្ញុំអត់ចិត្ត បាទថ្ងៃនេះមកធ្វើ BA មួយថ្ងៃបងប្អូនទាំងអស់គ្នាបើសិនជាបងប្អូនទាំងអស់គ្នាចង់បានទូរស័ព្ទដៃមិនថា iPhone មិនថា Samsung មិនថាស៊េរីថ្មីស៊េរីក្រោយស៊េរីមុនស៊េរីគៀបស៊េរីទូកស៊េរីថុកបីទាំងអស់បាទគ្រប់បែបគ្រប់ទម្រង់បាទអត់ថាស៊េរីតែអត់មានបាទពេលអញ្ចឹងហ្នឹងហើយ OK បងប្អូនអរគ្នាអញ្ចឹងជួបគ្នាបើសិនជាបងប្អូនចង់មកបានចង់មកមើលទូរស័ព្ទអីមកផ្ទាល់មកជួបខ្ញុំនៅផ្ទាល់តែម្ដងបាទខ្ញុំនៅឈរជើងនឹងពេញបៀបតើពេញបុកតែម្ដងបាទក្នុងមួយថ្ងៃមកបាទមកកាច់ direct ចូលតែម្ដងបាទ ចឹងមានតែនិយាយចុងក្រោយទេគាត់នៅចង់ប្រាប់រត់ថាទ្រាំទៅនឹងកម្មយើងទេបាទអរគុណជំរាបសួរបាទសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមកអានសានយកហើយមកដល់អានសានយកហើយខ្ញុំចូលទៅមើលទូរស័ព្ទដៃកន្លែងសីវត្តហ្នឹងកន្លែងសីវត្តលក់ទូរស័ព្ទដៃល្បីល្បីមួយពលរដ្ឋមែនទែនឥឡូវយើងទៅមើលហាងគាត់ទាំងអស់គ្នាបងប្អូនអរគ្នាតែងតែ ខ្ញុំក៏ធ្វើអីក៏ខ្ញុំធ្វើអីបាទស្រីរត់លូទូរស័ព្ទដៃសួស្តីមួយដៃចោលហើយហ្នឹងសេវ៉ាហ្នឹងអូហ្នឹងសេវ៉ាហ្នឹងរន្ធត់ចិត្តណាស់លើកអើយបងមានខ្លីៗគេទៅចោលគេចោលថាសេវ៉ាផ្ញើទូរស័ព្ទដៃឲ្យគាត់ឥឡូវឃើញប្រវត្តិអត់បាយអត់ទឹកទេលោកវាហើយ បាទហ្នឹងហើយបងប្អូនឥឡូវខ្ញុំបានជួបនេះពូពូរត់ឯងក៏មកខកចិត្តហ្នឹងហើយចាំមើលតោះនេះមើលបាទស្អាតបាទស្អាតពូរត់អត់អីទេណាហ្នឹងហើយហ្នឹងអាចជួយយកបានដាច់កញ្ចក់អែ